Hi guys, new video, new vlog. So today, darling, today, and then you tell me on you. So let's go. So vào trong đây thay chúng tôi nè, ta nàn mà video thằng ác. ចឹងខ្ញុំបានមកឆ្លងដល់ជាលើកទី2ហើយអ្នកនរគ្នាសូមកុំឲ្យហាត់ពេលយូរយើងតាមដានវីដេអូយើងអ្នកនរគ្នាសិនណា Let's go ហើយចំពោះផ្លូវដែលខ្ញុំទៅហ្នឹងគឺខ្ញុំជិះតាមផ្លូវដដែលផ្លូវសវណ្ណនជីបើអ្នកនរគ្នាអត់ទាន់បានមើលវីដេអូចាស់ខ្ញុំទេអាចចូលមើលបានគឺ មេកាហ្វេខ្ញុំជិះកាត់តាមហ្នឹង so យើងគ្រាន់តែជិះទៅត្រង់តិចទៅគឺដល់កន្លែងដែលយើងចង់ទៅហើយគឺចំការធ្នង ឥឡូវយើងបានមកដល់ចំការធ្នងហើយចឹងតោះយើងចូលទៅមើលទេសភាពទាំងអស់គ្នាហ្មងណា ចំការធ្នងគឺជាកន្លែងមួយដែលជារមណីយដ្ឋានមានទាំងអាហារពេលថ្ងៃជាមួយនឹងកាហ្វេភេសជ្ជៈអីផ្សេងៗផងដែរចំពោះទីតាំងចំការធ្នងគឺมันពិបាករកទេដោយយើងជិះមកសវណ្ណនជីហើយឃើញមេកាហ្វេយើងជិះត្រង់តិចមកគឺដល់ហើយចំពោះទេសភាពវិញគឺស្អាតខ្លាំងអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តថតរូបក៏ដូចជាចូលចិត្តធម្មជាតិសលេងស្ងប់ស្ងាត់អីគឺអ្នកទាំងអស់គ្នាទៅអត់ខុសបំណងទេគឺស្អាតស្ងៀមស្ងាត់ហើយមានអារម្មណ៍ថា relax ខ្លាំងមែនតើ ម
មិនចង់ឃ្លានពីស្នេហានឹកអាឡ័យជាប់ចិនណាបែបទេបងនៅនឹកមិនភ្លេចនឹកនឹងជានិចឆោមពិសីគេមិនលក់រាល់រាត្រីអាឡ័យស្នេហ៍មិនអស់អាឡ័យថ្លៃជីវិតធ្លាប់នៅចិត្តមកទេថ្ងៃណាទៀតនឹងបានជួបស្នេហ៍ជាថ្មីនឹកវាចាអូនប្រាប់ថាស្មងលុបស្អីអីលើមិនដេញផ្លាសំដីបងលេងបង I give you love but you only give me pain I give my world but you lit it up in flames I give you love tears drop down គេបងចិនពីប្រយើងជាខ្លោនចិនដែរស្នេហ៍វារសាន់តាមក្បូនទៅហើយអរគុណដែលបង្រៀនឲ្យចេះនៅ alone ពេលរំខាញ់ចង់បានប្រែខ្លាយជា stone ដួលប៉ុណ្ណាក៏ខ្ញុំនៅអាចក្រោកឈរបានទុំលោបេះដូងឲ្យជឿធ្វើអ្វីដោយខ្លួនឯងមិនចាំបាច់ក្រៅ